ថ្ងៃខ្ញុំថាចាំម៉ាក់ខ្ញុំឲ្យលុយអ៊ំតាទៅទិញនំខេតឲ្យហើយអ៊ំតានឹងជួយនៅកាត់សក់ផងកាត់សក់ដល់កន្លែងនេះ ចាំទៅកាន់មីអូចាំទៅកាន់មីអូអ៊ំកាត់សក់ទៅទៅ បើទៅកាត់ទៅចាំអ៊ំចោលឲ្យតើគឺអ្នកអ៊ំក្មួយចោលចេញមក ម៉ាក់ខ្ញុំថា អាបងមកបួសមកភ្លើងអាបង បាទ ចាំដាក់នឹងមកតិចហ្នឹង អូសុំកូនចាងមួយមើលហេកូនចាងមួយចាប់ជិះលេខបាយខាងខ្ញុំបាយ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  មិនមានញ៉ាំបាយអត់មិនមាន។